ម៉ាក់ប៉ាទាំងអស់គ្នាប្រកាសជាបានដឹងហើយថានៅក្នុងទឹកដោះគោម្សៅម៉ាមីឡាមានរួមបញ្ចូលនៅសារធាតុ Free Biotic ដែល Free Biotic វាជំនួយទៅដល់សុខភាពពោះវៀនរបស់កូនម៉ាក់ប៉ាទាំងអស់គ្នាអញ្ចឹងតើ Free Biotic គឺជាអ្វីហើយវាមានអត្ថប្រយោជន៍អ្វីខ្លះចំពោះសុខភាពពោះវៀនរបស់កូនម៉ាក់ប៉ាទាំងអស់គ្នា Free Biotic គឺជាជាតិសរសៃមួយប្រភេទឬហៅថា Fiber ដែលវាគឺជាអាហាររបស់បាក់តេរីល្អដែលបាក់តេរីល្អនោះភាគច្រើនគេស្គាល់វាថាជា Probiotic ដែលមាននៅក្នុងប្រព័ន្ធរំលាយអាហាររបស់មនុស្ស Free Biotic មានអត្ថប្រយោជន៍ចំពោះប្រព័ន្ធភាពស៊ាំពោះវៀននិងប្រព័ន្ធរំលាយអាហារដូចជាការជំរុញបាក់តេរីល្អ Free Biotic ជួយជំរុញបាក់តេរីល្អនៅក្នុងពោះវៀនឲ្យលូតលាស់បានល្អដើម្បីរក្សាតុល្យភាពរបស់ពោះវៀនការធ្វើឲ្យពោះវៀនមានចលនាទៀងទាត់ដោយសារតែមានការជំរុញពីបាក់តេរីល្អ Free Biotic ក៏អាចជួយដោះស្រាយបញ្ហាទល់លាមកដែលធ្វើឲ្យការបន្តបង់មានភាពទៀងទាត់ផងដែរការកាត់បន្ថយការរលាកពោះវៀន Free Biotic មានលក្ខណៈប្រឆាំងនឹងការរលាកវាអាចជួយកាត់បន្ថយការរលាករបស់ពោះវៀនបានល្អពង្រឹងរបាំងការពារពោះវៀនសារធាតុមួយយ៉ាងដែលកើតចេញពីការរំលាយអាហារ Free Biotic ជួយបំប៉នកោសិកាពោះវៀនដែលធ្វើឲ្យស្រទាប់ពោះវៀនមានភាពរឹងមាំនិងការពារជាតិពុលមិនឲ្យជ្រាបចូលទៅក្នុងខ្លួនពង្រឹងប្រព័ន្ធភាពស៊ាំរបស់ពោះវៀន Free Biotic ជួយពង្រឹងសុខភាពពោះវៀនឲ្យមានសុខភាពល្អដែលជាហេតុធ្វើឲ្យប្រព័ន្ធការពាររាងកាយកាន់តែរឹងមាំការប្រឆាំងនឹងការឆ្លងមេរោគ Free Biotic ជួយការពារការរីកលូតលាស់របស់បាក់តេរីអាក្រក់ដែលអាចបង្កជាមេរោគនៅក្នុងពោះវៀនបានម៉ាក់ប៉ាទាំងអស់គ្នាមានដឹងអត់ថា Free Biotic មាននៅក្នុងបន្លែផ្លែឈើជាច្រើនដូចជាផ្លែប៊ឺរីផ្លែចេកខ្ទឹមសខ្ទឹមបារាំងដើមខ្ទឹមសារាយសមុទ្រនិងសណ្តែកខៀវជាដើមសម្រាប់កូនតូចរបស់ម៉ាក់ប៉ាទាំងអស់គ្នាម៉ាក់ប៉ាទាំងអស់គ្នាអាចជ្រើសរើសប្រើប្រាស់ជាមួយនឹងទឹកដោះគោម្សៅម៉ាមីឡាបានដែលទឹកដោះគោម្សៅម៉ាមីឡាសម្បូរទៅដោយ Free Biotic និងសារធាតុចិញ្ចឹមជាច្រើនដែលមានសមត្ថភាពនៅក្នុងការទ្រទ្រង់ប្រព័ន្ធការពាររាងកាយក៏ដូចជាប្រព័ន្ធរំលាយអាហាររបស់កូនម៉ាក់ប៉ាទាំងអស់គ្នាដូច្នេះហើយម៉ាក់ប៉ាទាំងអស់គ្នាអាចជ្រើសរើសទឹកដោះគោម្សៅម៉ាមីឡាសម្រាប់កូនម៉ាក់ប៉ាទាំងអស់គ្នាណា